រដ្ឋស្ងិជនជាទីគោរពសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំក្រសួងពាណិជ្ជកម្មទប់ស្កាត់ការដំឡើងថ្លៃប្រេងនិងប្រកាសជាថ្មីមិនដំឡើងថ្លៃអគ្គិសនីក៏បញ្ជាក់ថាដំឡើងប្រេងឡើងចុះនេះគឺមិនមែនកើតមានឡើងតែនៅក្នុងប្រទេសកម្ពុជានោះទេពលនៅសកលលោកទាំងមូលគឺមានការប្រែប្រួលនៃដំឡើងនេះដោយសារមួយផ្នែកមកពីឥទ្ធិពលសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំទៅកាន់ក្រសួងពាណិជ្ជកម្មត្រូវមានយន្តការច្បាស់លាស់ដើម្បីទប់ស្កាត់ការដំឡើងថ្លៃប្រេងនៅក្នុងប្រទេសកម្ពុជាក្នុងជំនួបជាមួយប្រជាប្រដ្ឋខ្មែរមកពីបណ្ដាប្រទេសផ្សេងៗនៅទីក្រុងប្រុសសាប្រទេសបឺសិកនាយប់ថ្ងៃទី12ខែធ្នូឆ្នាំ2022សម្តេចនាយកហ៊ុនសែនបានគូបញ្ជាក់ថាបើទោះបីកម្ពុជាអនុវត្តនូវយន្តការសេដ្ឋកិច្ចទីផ្សារសេរីយ៉ាងណាក្តីប៉ុន្តែការទប់ស្កាត់នេះគឺដើម្បីជៀសវាងការឆ្លៀតឱកាសលួចដំឡើងថ្លៃសម្តេចនាយកហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាពេលប្រេងឡើងថ្លៃធ្វើឲ្យជួញថ្មក៏ឡើងថ្លៃអគ្គិសនីរបស់យើងប្រឈមនឹងបញ្ហាខាតបង់ប៉ុន្តែខ្ញុំសូមជម្រាបថារដ្ឋាភិបាលអត់អនុញ្ញាតឲ្យតម្លើងថ្លៃភ្លើងតាមមិនទប់ទល់ជាមួយនឹងការខាតបង់ទេព្រោះបើហ៊ានតម្លើងថ្លៃគឺគ្រោះថ្នាក់ខ្លាំងណាស់ទាំងជីវភាពប្រជាជនដែលកំពុងតែចំណូលធ្លាក់ចុះការដឹកជញ្ជូនឡើងថ្លៃរឿងកាន់តែធំរោគចាក់នេះទៅចំណាយកាន់តែខ្លាំងទៅលើទឹកដូច្នេះបានជាខ្ញុំនិយាយលើទៀតជាមួយនឹងអគ្គិសនីកម្ពុជាជាមួយក្រសួងក្រៃនិងកម្ពុជាសូមឲ្យរសារតម្លៃអគ្គិសនីហើយក៏ជួយខ្ញុំហើយក៏សូមពាណិជ្ជកម្មធ្វើការសម្រងសម្រួលអត់មានឲ្យអ្នកឯងតម្លើងថ្លៃប្រេងតាមអំពើចិត្តទេអត់ទេលើកនេះគឺរៃរដ្ឋាភិបាលត្រូវទប់មីសេដ្ឋកិច្ចផ្សារក៏ប៉ុន្តែត្រូវតែមានការណែនាំមួយបើមិនអញ្ចឹងឈឺតកាសប្រេងឡើងថ្លៃប្រេងចុះថ្លៃគឺនាំគ្នាទៅឡើងម៉ាសិលមិញឥឡូវនេះប្រេងកំពុងតែ 78.04 ប្រៀបធៀបពីពេលព្រឹកមិញព្រឹកមិញត្រឹមតែ 76.10 ឥឡូវថ្ងៃនេះឡើងដល់ទៅ 78.04នេះខ្ញុំមានតារាងតាមដានបោះសម័យនេះហើយអត់ទៅតាមនេះទេអត់មើលខ្សែទេគេមើលតាមនឹងកាន់តែនឹងតម្លៃប្រេងឡើងចុះនេះគឺមិនមែនកើតមានឡើងតែនៅក្នុងប្រទេសកម្ពុជានោះទេ
ពលនៅសកលលោកទាំងមូលគឺមានការប្រែប្រួលនៃដំណ័យនេះដែលសារមួយផ្នែកមកពីឥទ្ធិពលសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនបើតាមអ្វីដែលសម្ដេចបានសាកសួរទៅកាន់ប្រជាពលរដ្ឋនៅប្រទេសបារាំងដំណ័យប្រេងនៅទីនោះ 1.8 អឺរ៉ូស្មើនឹងប្រមាណ 7,500 រៀលសូមជម្រាបថាក្រសួងពាណិជ្ជកម្មនៅថ្ងៃទី11ខែធ្នូឆ្នាំ2022បានចេញសេចក្តីជូនដំណឹងប្រកាសពីដំណ័យលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍នានាដែលចាប់ពីថ្ងៃទី12ខែធ្នូឆ្នាំ2022ដល់ថ្ងៃទី20ខែធ្នូឆ្នាំ2022ត្រូវលក់សាំងធម្មតាតម្លៃ4,100រៀលនិងម៉ាសូត្រូវលក់4,250រៀលនៅក្នុង1លីត្របើតាមអ្វីដែលជាការជូនដំណឹងនេះបានបង្ហាញថាតម្លៃប្រេងសាំងចុះ100រៀលនិងប្រេងម៉ាសូតចុះ200រៀលបើធៀបទៅនឹង10ថ្ងៃមុនក្រសួងពាណិជ្ជកម្មបានអះអាងថាដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជននិងដែលមានការចូលរួមចំណែកពីក្រុមហ៊ុនចែកចាយប្រេងឥន្ធនៈនៅកម្ពុជាសម្ដេចតេជោហ៊ុនសែនបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន 6.5 សេនដុល្លារក្នុង1លីត្របន្ថែមពីការលើកឡើងរឿងតម្លៃប្រេងសម្ដេចតេជោហ៊ុនសែនក៏បានគូបញ្ជាក់អំពីតម្លៃនៃការប្រើប្រាស់ថាមពលអគ្គិសនីផងដែរដោយសម្ដេចបានអះអាងថារាជរដ្ឋាភិបាលមិនដំឡើងថ្លៃអគ្គិសនីនោះទេទោះបីជារដ្ឋខាត់បង់យ៉ាងណាក្ដីសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមើលឃើញថាប្រសិនបើរាជរដ្ឋាភិបាលដំឡើងថ្លៃអគ្គិសនីនោះនឹងបង្កគ្រោះថ្នាក់ខ្លាំងណាស់ទាំងជីវភាពប្រជាជនដែលកំពុងតែមានចំណូលធ្លាក់ចុះការដឹកជញ្ជូនឡើងថ្លៃហើយអ្វីដែលកាន់តែធ្ងន់ទៀតនោះរោងចក្រនានាត្រូវចំណាយកាន់តែខ្លាំងទៅលើភ្លើងដូច្នេះហើយបានសម្ដេចណែនាំឲ្យអគ្គិសនីកម្ពុជារក្សាតម្លៃដដែលសម្ដេចតេជោហ៊ុនសែនក៏ធ្លាប់បានលើកឡើងថាបើតាមការគណនានៅឆ្នាំ2022នេះអគ្គិសនីកម្ពុជាខាត់បង់ថាវិការប្រមាណ100លានដុល្លារបណ្ដាលមកពីវិបត្តិសង្គ្រាមរុស្ស៊ីអ៊ុយក្រែននិងការដាក់ទណ្ឌកម្មធ្វើឲ្យពិភពលោកជួបប្រទះនូវវិបត្តិធម្មពល